គាត់ថាឃើញគ្រឿងសមុទ្របែបនេះទប់អារម្មណ៍បានណែនរគ្នាសំបីតែក្តាមនេះក៏មានបាញ់កតិចមាសនៅពីលើនឹងដែរបានដាក់ទឹកត្រីចូលមាត់បំបត្តិអញ្ចឹងនិយាយពីថាឈឺខ្លាំងហ្មងហើយថ្ងៃនេះគឺខ្ញុំទទួលបានកាដូពិសេសនឹងពី Crab Box ណែនរគ្នានៅការវិចខ្ចប់គេយកមកឲ្យយើងអញ្ចឹងនិយាយថាពីថាស្រស់ស្អាតខ្លាំងហ្មងណែនរគ្នាហើយដល់ពេលប្រអប់ទីមួយដែលខ្ញុំបើកមកនោះគឺជាបាយប្រកងដុតណែនរគ្នាដែលនៅក្នុងនោះគឺគេមានដាក់សដាយដេជាមួយនឹងប្រកងដែរនិយាយថាមើលទៅតំណងខ្លាំងមែនតើហើយទីប្រអប់ទី2នេះគឺជាផាត់ថៃណែនរគ្នាដែលនៅក្នុងនោះគឺគេមានដាក់គ្រឿងផ្សេងៗឲ្យយើងនឹងជាមួយនឹងផាត់ថៃមើលទៅតំណងញ៉ាំហើយបើប្រអប់ធំនេះវិញហ្នឹងគឺជាត្រីឆ្ពង់បំពងណាគ្នាហើយយកមកគឺថានៅក្តៅក្តៅថែមទៀតណាយើងទៅមកប្រអប់មកប្រអប់ណាក៏គេដាក់ជាមួយនឹងកដាលុយមួយញុំដើម្បីរក្សាកម្ដៅរក្សាគុណភាពម្ហូបមកដល់យើងហ្នឹងក្តៅក្តៅបានញ៉ាំភ្លាមភ្លាមហ្មងមិនថាជាប្រភេទបកាឬក៏នេះណាគ្នាប្រអប់ចុងក្រោយនេះគឺជាក្តាមដែលគេបាញ់កតិចមាសនៅពីលើហ្នឹងក្តាមឆាពងទាប្រៃនេះណាគ្នាទំនងខ្លាំងមែនតើហ្មងហើយមុខម្ហូបហ្នឹងក៏មកជាមួយនឹងទឹកត្រីកោះកងដែរដែលយើងអាចជ្រលក់ជាមួយនឹងគ្រឿងសមុទ្របានឬក៏ជាទឹកត្រីប្រភេទទឹកត្រីបីសាហ្នឹងដែលយើងអាចជ្រលក់ជាមួយនឹងត្រីឆ្ពង់ហ្នឹងយើទៅណាគ្នាទំនងខ្លាំងហ្មងយើទៅល្អសម្រាប់សិស្សនិស្សិតឬក៏អ្នកដែលធ្វើការក្នុងការិយាល័យអីហ្នឹងនិយាយថាដល់ម៉ោងបាយមិនដឹងថាតរណាអីលឿនលឿននេះណោះគ្នាមកកន្លែងគាត់នេះរីកមិនខ្លាំងហ្មងណោះគ្នាការវិចខ្ចប់គឺថាព្រីមៀមស្អាតល្អខ្លាំងមែនតើណាហើយបើថាមើលតែជាប្រភេទទឹកត្រីណោះគ្នាសោះសាយហ្មងហើយទឹកត្រីគឺក្លិនឡើងថាឈ្ងុយខ្លាំងហ្មងណោះគ្នាហើយពេលដែលយើងញ៉ាំកំងយកមកញ៉ាំចឹងទៅគឺគេមានជាលក្ខណៈស្លាប់ព្រាដែលថាគេវិចខ្ចប់បានស្អាតមានកដាស់ជូតមាត់ហើយដល់ពេលដែលខ្ញុំញ៉ាំមុនគេហ្នឹងគឺជាផាត់ថៃណោះគ្នាដែលគេមានម្ទេសឬក៏មានស្ករសបន្ថែមឬក៏ស្តាយដីដែលយើងអាចលេគ្រឿងថាសំល្មមនឹងយើងញ៉ាំមាត់យើងញ៉ាំចឹងណោះគ្នាគាត់ថាដាក់មួយម៉ាត់អញ្ចឹងណោះគ្នាចំរសជាតិថាយើងចូលចិត្តញ៉ាំហ្មងហើយនិយាយថាផាត់ថៃនេះណោះគ្នានៅក្នុងនោះគឺគេភាគច្រើនគេមានគ្រឿងសមុទ្រយើទៅ Crab Box នេះគឺផ្ដោតសំខាន់លើមុខម្ហូបដែលមានគ្រឿងសមុទ្រនៅពីខាងក្នុងហ្នឹងណោះគ្នាហើយបើទឹកត្រី7ទុំនេះវិញហ្នឹងគឺយើងញ៉ាំជាមួយនឹងបាយណោះគ្នាដែលថាបាយមានប្រកងដុតនៅក្នុងហ្នឹងហើយប្រកងរបស់គេទៀតហ្នឹងណោះគ្នាឡើងថាឈ្ងុយហ្មងពេលដែលយើងដាក់ជាមួយនឹងទឹកត្រី7ទុំនេះហើយរបៀបថារសជាតិប្រកងឬថារសជាតិប្រកងហ្នឹងកាន់តែឆ្ងាញ់ថែមមកកម្រិតទៀតហ្មងណោះគ្នានេះនិយាយថាញុំញ៉ាំមកថ្និតមាត់ល្អខ្លាំងមែនតើហើយប្រកងរបស់គេសាច់វាថាស្វិតល្អខ្លាំងមែនតើមើលតែមាត់ញុំញ៉ាំទៅណោះគ្នាមួយម៉ាត់ណោះក៏ថាដាក់ពេញមាត់ចឹងដែរបើថានិយាយពីត្រីឆ្ពង់របស់គេម្ពងហ្នឹងក៏គេមានមកជាមួយនឹងទឹកត្រីវាថាទឹកត្រីបីសាសរបស់គេហ្នឹងដល់ពេលដែលយើងដាក់ចូលទៅគឺថាចាប់រសជាតិគ្នាឆ្ងាញ់ល្អខ្លាំងមែនតើហ្មងណោះគ្នានិយាយទៅត្រីរបស់គេម្ពងចាំមកគឺថាស្ងួតល្អខ្លាំងហ្មងហើយទាំងអស់ហ្នឹងក៏មកក៏គេមានជាប្រភេទជាកដាស់ដែលថាមានជាតិអាកុលដែលថាយើងលាងដៃសម្អាតមុននឹងយើងចាប់ញ៉ាំគ្រឿងសមុទ្រអញ្ចឹងមានជាប្រភេទជាកដាស់អាកុលនឹងមិនថាជាប្រភេទសរមដៃហ្នឹងក៏មានថាមានដែរណោះគ្នាបើថាយើងមិនចង់ពាក់សរមដៃទេយើងអាចលាងតែជូតជាមួយនឹងកដាស់អាកុលគេទៅយើងចាប់ញ៉ាំបានបើថាមិនលិតដៃអញ្ចឹងហ្មងណោះគ្នាហើយក្តាមនេះមួយនេះមួយរបស់គេនេះវិញហ្នឹងសុទ្ធតែមានបាញ់កតិចមាសនៅពីលើហ្នឹងមើលទៅថាលយខ្លាំងមែនតែនតែម្ដងហើយមុខម្ហូបទាំងអស់ហ្នឹងណោះគ្នាក៏អាចកំងញ៉ាំបានណោះគ្នានៅក្រាបបុកនៅក្នុងញ៉ាំ24 Eagle ឬក៏ Food Panda ហ្នឹងណោះគ្នាអាចកំងញ៉ាំបានហាងរបស់គាត់បើកពីម៉ោង10ព្រឹករហូតដល់ម៉ោង9យប់អញ្ចឹងនិយាយទៅឥឡូវហ្នឹងក៏គេកំពុងតែ pending បើកបន្ថែមនៅក្នុង Grab Food ឬក៏ Wow Now នឹងវិញអីក៏គេកំពុងតែចិត្តបើកហើយនិយាយទៅល្អសម្រាប់អ្នកដែលអត់មានពេលវេលាគ្រប់គ្រាន់ក្នុងការធ្វើម្ហូបហ្នឹងជាពិសេសបងបងស្ត្រីមេផ្ទះលំបានហ្នឹងខ្ជិលធ្វើម្ហូបគាត់អាចកំងពី Crab Box បានណាគឺថាមកប្រអប់ណោះក៏ថា Premium យកតែញ៉ាំដូចថាមកឆ្ងាញ់ហ្មងណោះគ្នាហើយជាពិសេសដែលមានកម្មវិធីតូចធំជប់លៀងកម្មវិធី Coconut ហ្នឹងក៏អាចកំងពីខាងគាត់ដែរណោះគ្នាបើថាខ្ជិលធ្វើឬក៏ Stress នៅក្នុងការរកមុខម្ហូបឯផ្សេងៗអាចកំងពីគាត់បានណោះគាត់មានជាប្រភេទគ្រឿងសមុទ្រដែលថារបៀបថាកំងជីកាឡូណោះគ្នាមិនថាបកាឬក៏ក្តាមឬក៏មុខម្ហូបឯផ្សេងៗគឺ menu ខាងគាត់គឺមានច្រើនខ្លាំងមែនតើអញ្ចឹងអាចសាកល្បងកំងពីគាត់បានអញ្ចឹងណោះគ្នាបើថាបការបស់គាត់នៅវិញណោះគ្នាមកបកពេញនឹងតែម្ដងបើថាកំងបាត់ពីខាងគាត់ញ៉ាំដូចថាដូចខ្ញុំតែអញ្ចឹងហ្នឹងគឺថាក្តីសុខខ្លាំងហ្មងអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងទេបាយ